ថតតែស្អែកទៀតអស់ហើយនេះថតតែស្អែកទៀតអស់ហើយទៀតហើយថតតែស្អែកទៀតអស់ហើយនេះជូនទៅដល់និស្សិតស្រីទាំងឡាយផតអស់បើឡើយនឹងអស់ខ្ញុំដើរស្រាតទៅយីមកយីលេមែនតែខ្ញុំសុំតរមកបើយីខ្ញុំមកប្រាំអើយយើងចង់តថ្ងៃមកតរមកប៉ះតោះខ្ញុំដើរស្រាតទៅ ខ្មាស់អីទេមានលេងណាថតទេនេះនោះលេងមិនទីត្រៃហ្នឹងថតហ្នឹងត្រៃខ្ញុំត្រូវរកលេងទៀតទេណាចឹងណា Hãy subscribe cho kênh Toysplaydoh.com để không bỏ lỡ những video hấp dẫn.